الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته يمتاكم في تفسير القرآن بس نخايف لكنا سورة صاد لكن يبني إن شاء الله يكتبنا في آيات في سايس الكرام الله سبحانه وتعالى باني نتوتها أعوذ بالله من الشيطان الرجيم واذكر عبادنا إبراهيم وإسحاق ويعقوب أولي الأيدي والأبصار إنا أخلصناهم بخالصة ذكر الدار وإنهم عندنا لمن المصطفين الأخيار នៅក្នុងអាយត45អល់ឡោះបានបញ្ជាក់ប្រាប់ថាវត្តគរអ៊ីបាដានាអ៊ីប្រាហ៊ីមវ៉ៃសហាកវ៉ាយ៉ាកូបអ៊ុលអៃឌីវ៉ាល់អកសាបមានន័យថាជូអ្នករំលឹកឡើងវិញជូអ្នកចងចាំជូអ្នកឃើញឡើងវិញអំពីបណ្ដាខ្ញុំរបស់យើងអ៊ីប្រាហ៊ីមវ៉ៃសហាកយ៉ាកូបដែលជាអ្នកដែលរឹងមាំនៅក្នុងការធ្វើអ៊ីបាដាតនៅក្នុងការប្រអត់ទៅជាមួយអល់ឡោះស៊ូបហានូតាឡាហើយនឹងអ្នកដែលមានប្រាជ្ញាជ្រាបវៃនៅក្នុងអាយ៉ានេះអល់ឡោះស៊ូបហានូតាឡាឲ្យនប៊ីមូហាំម៉ាត់សាឡាឡាហូអាឡៃហ៊ីវសាឡាមរំលឹករឿងរ៉ាវតាក់ទងនឹងបណ្ដាខ្ញុំរបស់អល់ឡោះស៊ូបហានូតាឡាដែលជាអ្នកសាឡេះដូចជានប៊ីអ៊ីប្រាហ៊ីមអាឡៃហ៊ីសាឡាមដូចជានប៊ីស្ហាកនប៊ីយ៉ាកូបហើយឡាបានកោសសរសើរពួកគាត់ថាពួកគាត់គឺជាអ្នកដែលរឹងមាំនៅក្នុងការតអត់រឹងមាំនៅក្នុងការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះស៊ូបហានាហូតាឡានៅក្នុងអាយ៉ានេះយើងឃើញថាអល់ឡោះបានរំលឹកពីបណ្ដារសូលរបស់អល់ឡោះដោយប្រើពាក្យថាខ្ញុំការធ្វើជាខ្ញុំរបស់អល់ឡោះស៊ូបហានាហូតាឡាការដែលអល់ឡោះទទួលស្គាល់ថាយើងជាខ្ញុំរបស់អល់ឡោះស៊ូបហានាហូតាឡាដ៏ល្អប្រពៃនោះវាជាកិត្តិយសធំធេងបំផុតសម្រាប់យើងវាមានតម្លៃជាងកិត្តិយសទាំងឡាយនៅក្នុងទុនយាមិនថាជាកិត្តិយសផ្សេងៗជាបណ្ឌិតជាអង្គញាជាអាយដំនៅក្នុងទុនយាជាងារដែលបញ្ជាក់ពីកិត្តិយសរបស់បុគ្គលប៉ុន្តែងារនៅថ្ងៃគៀមាត់នៃជីវមុខអាឡាសុផានុតលើគឺខ្ញុំរបស់អាឡាសុផានុតលើចឹងខ្ញុំនេះគឺជាងារដ៏ល្អការខ្លាយជាខ្ញុំរបស់មក្លោកជារឿងអាប់អោនប៉ុន្តែការខ្លាយជាខ្ញុំដ៏ល្អរបស់អល់ឡោះស៊ូបហានាហូតាឡាជារឿងគួរគួរជារឿងគួរគួរចុះអល់ឡោះបានរំលឹកអំពីបណ្ដារសូលដែលបញ្ជាក់ថាពួកគាត់គឺជាខ្ញុំរបស់អល់ឡោះស៊ូបហានាហូតាឡាពាក្យថាខ្ញុំមានន័យថាម៉េចយោទាវថាទិសកោហើយនឹងចវាយទិសកោធម្មតាគឺមិនមានអីត្រូវតវ៉ានឹងចវាយនេះទេពេលដែលចវាយប្រើយ៉ាងម៉េចគឺត្រូវធ្វើតាមអញ្ចឹងនៅពេលដែលយើងមានអ៊ីម៉ានថាអល់ឡោះស៊ូបហានាហូតាឡាជាម្ចាស់មានន័យថាយើងគឺជាខ្ញុំរបស់អល់ឡោះស៊ូបហានាហូតាឡាយើងទទួលអនុវត្តតាមបទបញ្ជារបស់អល់ឡោះស៊ូបហានាហូតាឡាអញ្ចឹងអត់មានការតវ៉ាអត់មានការដេញដោលជាមួយបទបញ្ជារបស់អល់ឡោះស៊ូបហានាហូតាឡាទេឧទាហរណ៍អល់ឡោះប្រាឲ្យយើងសាឡាតមួយថ្ងៃមួយយប់5ពេលនៅខ្លះគាត់ថាហេតុអីបានជាអល់ឡោះប្រាឲ្យយើងសាឡាតអល់ឡោះប្រាឲ្យយើងបួសនៅក្នុងខែរ៉ាម៉ាដនអ្នកខ្លះគាត់សួរថាហេតុអីបានជាអល់ឡោះប្រាឲ្យយើងបួសក្នុងខែរ៉ាម៉ាដនហេតុអីបានជាអល់ឡោះប្រាឲ្យយើងសកាត់ចេះយើងក្រំតែដឹងជាលក្ខណៈរួមថាអ្វីដែលអល់ឡោះប្រាហើយនៅអ្វីដែលអល់ឡោះហាមឃាត់គឺដើម្បីផលប្រយោជន៍របស់យើងគឺដើម្បីឲ្យយើងល្អអល់ឡោះស្លាអត់ទទួលផលពីអ៊ីបាដាតរបស់យើងទេយើងទេជាអ្នកទទួលផលពីអ៊ីបាដាតដែលយើងធ្វើចឹងអ្វីដែលអល់ឡោះប្រាគឺសត្វតែមានហេតុផលប៉ុន្តែក្រៅតែហេតុផលខ្លះអល់ឡោះសូមឲ្យយើងដឹងហេតុផលខ្លះទៀតគឺអល់ឡោះសូមឲ្យយើងដឹងទីចឹងយើងក្នុងនាមជាខ្ញុំរបស់អល់ឡោះសុផានតាឡាមានសិទ្ធជាជាជ្រើសគល់តទៅនឹងរឿងរ៉ាវដែលអល់ឡោះសុផានតាឡាប្រើឲ្យមិនបានប្រាប់អំពីហេតុផលនោះទេអល់ឡោះបានកោសសរសើរបណ្ដារសូលនៅក្នុងអាយ៉ានេះមានអ៊ីប្រាហ៊ីមមានអ៊ីសហាកមានយ៉ាកូបយើងដឹងតើអ្នកនេះតើនៅអ៊ីប្រាហ៊ីមគាត់មានការអត់ធ្មត់យ៉ាងម៉េចគាត់ជំនះយ៉ាងម៉េចនៅក្នុងការប្រឈមនឹងបាឡាដែលអល់ឡោះសាឡាឡងជាមួយគាត់រហូតដល់គាត់ទទួលជោគជ័យ
นบีอิสฮากนบียาโคบรอฮอดอลอัลลอฮ์ซุบฮานะฮูวะตะอาลาซาฟูกะทำไมยินะตะเรื่องมอมในตรงกาตออัดเรื่องมอมในตรงกาถือบาราตในชีวิตอัลลอฮ์ซุบฮานะฮูวะตะอาลายิ่งลึกปัญหามุ่ยเตะโตนบีอิบราฮิมอัลลอฮ์พระนบีอิบราฮิมสมไลโคนคนนั้นเพื่อกุรบานยูซุฟฮะตาคาซาละบองนี่จีเรื่องตัวตาจะยังไงตาเมียนมโนคนมาเนี่ยดังอาจารย์นวัดบ้านสิบบุกกระทำไปใกล้จะทงเทนิกยิ่งเคยท่าสิบบุกมโนจิตรานก็ดังวันอาจารย์นวัดบ้านที่เคยท่ากันสำหรับคนที่กุรบานคนตาอิบราฮิมอะลัยฮิสสลามคือมันสเตสเตอร์พระองค์อันวัดตามวัดบุชีร์บอกอัลลอฮ์สุภานุตระนุติเจก็อันวัดตามเอาไว้ดอัลลอฮ์สุลามก็พระได้ขมิ้นกาตอว่าដែលគ្មានការសួរដេញដោលតទៅនៅបទបញ្ជារបស់អាឡោះសុផានូតាឡាចេះយើងមកចង់ខ្លាយជាអ្នកដែលអាឡោះស្រឡាញ់ចង់ខ្លាយជាអ្នកដែលអាឡោះរីដោពេញចិត្តគឺយើងត្រូវអនុវត្តតាមអ្វីដែលអាឡោះស្រឡាញ់បង្កប្រើធ្វើឲ្យខ្លួនយើងត្រៀមដូចជាទាសករចំពោះអាឡោះសុផានូតាឡាយើងជាខ្ញុំបម្រើរបស់អាឡោះស្រឡាញ់ឡាធ្វើខ្លួនយើងឲ្យដូចជាទាសករចំពោះសេវាយមានថាអនុវត្តតាមបទបញ្ជារបស់អល់ឡោះសុផានៅក្រោយអ្វីដែលអល់ឡោះរើយើងទទួលយកដោយការរីដោដោយការពេញចិត្តចេះអល់ឡោះសរសើររសូលទៅអនុថាអ៊ូលីលអៃឌីវ៉លអបសារជាអ្នកដែលរឹងមាំហើយជាអ្នកដែលឆ្លៀវវៃសួរថាតើរសូលទៅអនុលងខ្លៅរៀងមកដែលអនុវត្តតាមបទបញ្ជារបស់អល់ឡោះតាឡោះបន្តប្រើមិនមែនទេពួកគាត់គឺជាអ្នកដែលឆ្លៀវវៃពួកគាត់ជាអ្នកស្គាល់អល់ឡោះស្រឡាញ់ច្បាស់ពួកគាត់ជាអ្នកស្គាល់ទីដុនយ៉ានេះបាទហើយដូច្នេះទៅពួកគាត់ជឿរើការអនុវត្តតាមបទបញ្ជារបស់អល់ឡោះសុផានុតាអល់ឡោះបានបន្ទោសថាអ៊ីណាអខ្លាសណាហុំបិខាលីសតនឌិករដាពិតប្រាកដណាស់យើងបានជ្រើសរើសពួកគេនៅការជ្រើសរើសមួយដ៏ល្អប្រសើរលើកតម្កើងពួកគេនៃការលើកតម្កើងមួយដ៏ល្អប្រសើរគឺឲ្យពួកគេនៅឃើញអាខិរ៉ាតឲ្យមានអ៊ីម៉ានជាអាខិរ៉ាតនិយាយថាកាលដែលក្នុងចិត្តរបស់បុគ្គលម្នាក់គាត់នឹកឃើញអាខិរ៉ាតជាប្រចាំគាត់មានអ៊ីម៉ានជាមួយថ្ងៃអាខិរ៉ាតមានថាគាត់ថត់នៅក្នុងចំណោមអ្នកដែលអល់ឡោះសម្រាប់ជ្រើសរើសព្រោះថាមានមនុស្សជាច្រើនដែលចិត្តរបស់គាត់គឺនឹកឃើញតែប្រការដុនយ៉ាទេមានមនុស្សជាច្រើនដែលចិត្តរបស់គាត់គឺមិនដាល់ហើយធ្វើនឹងអាខិរ៉ាតទេមានមនុស្សជាច្រើនដែលចិត្តរបស់គាត់មិនដាល់ខ្វល់ពីអាខិរ៉ាតទេលុះពេលដែលពួកគាត់ជួបផ្ទាល់ពួកគាត់ចាប់ផ្ដើមសម្រក់ទឹកណែពួកគាត់ចាប់ផ្ដើមមានវប្បដិសារីនៅខណៈពេលដែលវប្បដិសារីរបស់គាត់គឺមិនអាចកែប្រែអ្វីបានអញ្ចឹងអល់ឡោះកោសសាររ៉សូលថាម៉េចការដែលអល់ឡោះសម្លាឲ្យចិត្តរបស់គាត់នៅឃើញអាខិរ៉ាតអល់ឡោះចាត់ថាចាត់ទុកថាជាការល្អប្រសើរជាការជ្រើសរើសមានថាពួកគាត់ថត់នៅក្នុងចំណោមអ្នកដែលអល់ឡោះស្វាគមន៍ទៅជ្រើសរើសនៅក្នុងអានេះនបីជំរុញយើងឲ្យនឹកឃើញស្រីស្លាប់ឲ្យបានច្រើនអត់ zero មិនឫកឫហាដែលមានលោកនេះប្រាប់ថាជួរគណៈរំលឹកជាពួកស្ដេចស្លាប់ដែលបំផ្លាញភាពល្អប្រសើរបំផ្លាញប្រការដែលអ្នកពេញចិត្តបំផ្លាញអ្នកមាត់ដែលធ្វើឲ្យអ្នកល្អប្រសើរក្នុងទូនេះស្ដេចស្លាប់គឺកាត់ផ្ដាច់រវាងអ្នកនិងអ្វីដែលអ្នកចង់បានមានន័យថាជួររំលឹកស្ដេចស្លាប់ឲ្យបានច្រើនដែលពេលដែលយើងគិតថាយើងនឹងស្លាប់នៅថ្ងៃស្អែកថ្ងៃខាងស្អែកខែក្រោយគឺយើងមិនលោកលន់នឹងទុនយាទេព្រោះយើងគិតថាជីវិតទុនយារបស់យើងខ្លីយើងប្រកាសជាធ្វើអាម៉ាល់ដើម្បីត្រៀមលក្ខណៈដើម្បីទៅជួបនឹងអល់ឡោះសុបានតាឡាធ្វើអាម៉ាល់ដើម្បីត្រៀមសម្រាប់អាខិរ៉ាតរបស់យើងប៉ុន្តែនៅពេលដែលបុគ្គលម្នាក់គាត់មិនអើពើនឹងអាខិរ៉ាតគាត់គិតថាគាត់អាចរស់នៅ10ឆ្នាំទៀត20ឆ្នាំទៀត30ឆ្នាំទៀត50ឆ្នាំទៀតចែកនៅពេលគាត់គិតថាអាយុគាត់នៅច្រើនគាត់នៅអាចរស់នៅយូរចឹងធ្វើឲ្យគាត់បាយខ្នងដល់អាខិរ៉ាតគាត់បំរុងមុខទៅរកទុនយាប៉ុន្តែអាយុគាត់ពិតប្រាកដគឺមិនដូចអ្វីដែលគាត់គិតទេមានអ្នកស្លាប់ជាច្រើនគាត់កាលនៅរស់ក៏មិនគិតថាគាត់មិនតដល់មានស្លាប់ដែរពីការពិតមានអ្នកមានសុខភាពល្អជាច្រើនដែលគាត់គិតថាគាត់ពិនិត្យតាមដានសុខភាពរាល់ឆ្នាំគាត់គិតថាគាត់អាចរស់នៅបានយូរទៀតដោយសារគាត់មានបញ្ហាទន់ធ្ងរពាក់ព័ន្ធនឹងសុខភាពប៉ុន្តែជួនកាលគាត់ដេកនៅក្នុងដីមុនអ្នកជំងឺដែលដេកនៅលើគ្រែមុនអ្នកជំងឺរ៉ាំរ៉ៃដែលដេកនៅលើគ្រែក៏មានព្រោះអាយ៉ាររបស់អាឡាសឡាកំណត់គឺមិនតល់តែអ្នកជំងឺនោះដេកនៅលើគ្រែទៅបញ្ជាក់ប្រាប់ថាអាយ៉ាគាត់ជឿអត់ទេជួនកាលអ្នកនៅរឹងមាំអ្នកខ្លះចេញពីផ្ទះទៅបើកឡានចេញពីផ្ទះ
ប៉ុន្តែពេលត្រឡប់មកវិញគឺត្រូវគេសាយចូលផ្ទះមានអ្នកខ្លះចេញពីផ្ទះទៅអាយខ្លួនឯងប៉ុន្តែពេលគាត់មកដល់ផ្ទះវិញគឺអាយរបស់គាត់គឺត្រូវគេជាអ្នកដោះអាយគាត់មិនមានលទ្ធភាពសូម្បីតែដោះអាយខ្លួនឯងមានអ្នកខ្លះចេញពីផ្ទះទៅគឺមានអំណងបំពេញកិច្ចការដើម្បីឌុនយ៉ារបស់គាត់ប៉ុន្តែគាត់មិនដឹងទេថាថ្ងៃនោះគឺអាខិរាតកំពុងតែរង់ចាំគាត់ចឹងកាលនេះយើងគុំគិតថាអាយ៉ាងរបស់យើងគឺនៅយូរព្រោះថានៅពេលដែលបុគ្គលម្នាក់គាត់មានក្តីប្រាថ្នាវែងឆ្ងាយពីឌុនយ៉ាគាត់គិតថាអាយុកាលរបស់គាត់នៅក្នុងដែនឌុនយ៉ាអាចនៅយូរទៀតចឹងធ្វើឲ្យគាត់ប្រងើកតាពីឌុនយ៉ាចឹងយើងសិរាគបូតដើម្បីរំលឹកខ្លួនយើងពីអាខិរាតសិរាអ្នកជំងឺឲ្យបានច្រើនដើម្បីដឹងថាតើស្ថានភាពរបស់ពួកគាត់យ៉ាងម៉េចយើងដែលមានសុខភាពល្អជានាមធម្មទេអាឡោះសាឡាផ្ដល់ឲ្យយើងនៅមន្ទីរពេទ្យមានអ្នកខ្លះយើងឃើញថាស្ថានភាពគាត់លំបាកបំផុតទោះជាយើងមិនមានប៉ុន្តែយើងនៅមានសុខភាពល្អទោះជាយើងមិនមានប៉ុន្តែយើងនៅមានអាហារហូបចុកទោះជាយើងមិនមានប៉ុន្តែយើងរស់នៅដោយគ្មានការបារម្ភយើងរស់នៅកន្លែងដែលមានភាពសុខសាន្តនេះជានាមធម្មទេពីអាឡោះសុផានុតលើចឹងនឹកឃើញអាខិរាតឲ្យបានច្រើនដើម្បីកាត់បន្ថយការលោភលន់ពីឌុនយ៉ាចេញអំពីខ្លួនរបស់យើងអ្នកដែលអាឡោះសុឡាឲ្យចិត្តរបស់គាត់តែនឹកឃើញអាខិរាតនេះមានន័យថាគាត់ជាមនុស្សដែលអាឡោះសុឡាជ្រើសរើសជាមនុស្សដែលអាឡោះសុឡាជ្រើសរើសវាផ្ទុយពីអ្នកខ្លះដែលគាត់កំពុងតែពេលខ្លះធ្វើមកសយ័តសាងបាបកម្មហើយគាត់សាយស្បាកាយរួចគណៈពេលដែលអាយ៉ាងរបស់គាត់ពេលខ្លះមកលកុលមកកំពុងតែត្រៀមលក្ខណៈក្នុងការដោះហូតជីវិតរបស់គាត់ទូកាគាត់ចេញពីកន្លែងសុបាយរបស់គាត់នៅតាមផ្លូវត្រូវដល់អាយ៉ាលដែលអាឡោះសុឡាបានកំណត់ចឹងយើងជាអ្នកដែលមានអ៊ីម៉ានជាមួយអាឡោះសុផានូតាឡាគឺត្រូវត្រៀមលក្ខណៈដើម្បីចេញពីឌុនយ៉ាគ្រប់វិនាទីមិនថាសេចក្តីស្លាប់មកដល់យើងពេលណាទេគឺយើងស្ថិតនៅក្នុងនាមជាអ្នកដែលធ្វើល្អក្នុងនាមជាអ្នកដែលមានអ៊ីម៉ានជាមួយអាឡោះសុផានូតាឡាយើងមិនដឹងថាស្រីស្រាប់មកដល់យើងពេលណាទេចឹងយើងមានតែត្រៀមនៅពេលដែលវាមកដល់ពេលណាក៏ដោយធ្វើយ៉ាងណាគឺយើងជាអ្នកដែលមានអ៊ីម៉ានយើងជាអ្នកដែលធ្វើនៅអាម៉ាសាឡេប៉ុន្តែប្រសិនបើយើងរង់ចាំពេលស្រីស្រាប់មកដល់បានត្រៀមឡើយនោះគឺអត់ន័យទេនិយាយថាការសម្រក់ទឹកភ្នែកអង្វរកសុំពីអាឡោះសាឡេឲ្យពញាពេលឲ្យបានបន្តិចដើម្បីធ្វើអាម៉ាសាឡេនៅពេលអាយ៉ាមកដល់ថាមានប្រយោជន៍អត់មានប្រយោជន៍ទេអាឡោះសាឡេប្រាប់នៅក្នុងកូរ៉ានថាម៉េចولن يؤخر الله نفسا اذا جاء اجلها មានថាអាឡោះសាឡាមិនពន្យាពេលឲ្យបុគ្គលណាម្នាក់ទេកាលណាអាចាលមកដល់សំបីតែមួយវិនាទីគឺមិនពន្យាពេលឲ្យទេតែយើងត្រូវធ្វើល្អត្រៀមស្រាប់កុំរងចាំពេលស្លាប់មកដល់ហើយចង់ធ្វើទៅធ្វើល្អអាឡោះបានមានបន្ទូលថាវ៉ិនណាហ៊ុម عندنا لمن اصطفينا الاخيار មានថាប៉ុណ្ណាគូគាត់ទាំងអស់គ្នាជាពួកយើងគឺជាអ្នកដែលត្រូវបានជ្រើសរើសយ៉ាងពិសេសមានតាបណ្ដារសូលទាំងអស់ដែលអាឡោះសូឡាចាត់តាំងជារសូលគឺសុទ្ធតែជាអ្នកដែលអាឡោះសូឡាបានជ្រើសរើសហើយពិសេសនៅក្នុងរសូលប្រមាណអ្នកដែលអាឡោះសូឡាបានរំលឹកដល់កណ្ដាលដូចជាអ៊ីប្រាហ៊ីមដូចជាសាកដូចជាយ៉ាកូបនេះគឺជារសូលដែលអាឡោះសូឡាបានជ្រើសរើសអល្លាហ៍បានមកទូលទៀតថាវ៉ាត់គូរអ៊ីស្មាអ៊ីលវ៉ាលយ៉ាសាវ៉ាធលគិហ៍គុលមីនអលអខ្យាចូលចងចាំអូមូហាម៉ាត់នៅរឿងរ៉ាវអ៊ីស្មាអ៊ីលអ៊ីលយ៉ាសាហើយនឹងធលគិហ្វលីពួកគាត់គឺសត្វតែជាអ្នកដែលស្ថិតនៅក្នុងចំណោមអ្នកដែលល្អប្រសើរបំផុតចូលអល្លាហ៍បានរំលឹកនឹងការសរសើរបណ្ដារសូលរបស់អល្លាហ៍សូលាអល្លាហ៍បានជាប្រាប់ថាហាដាធិករុនវ៉ាអ៊ីនលិលមុតតាគីនលហុសនមាអាមានថាគម្ពីរអល់កុរអាននេះគឺជាការរំលឹកជាការដាស់តឿនជាការព្រមានជាមួយអ្នកដែលធ្វើអាក្រក់ទាំងឡាយឲ្យបញ្ឈប់នៅទាំងអាក្រក់វិលត្រឡប់មករកអាឡោះសុលាទៅវត្តទៅជាមួយអាឡោះសុផានូទើអាឡោះបានចាប់រាប់ថាវ៉ៃណាលិលមុតតាគីនលហុសនមាអ៍ពិតប្រាកដសម្រាប់អ្នកដែលតក្វាអ្នកដែលកោតខ្លាចពិតប្រាកដជាមួយអាឡោះសុផានូទើនោះគាត់នឹងមានកលែងវិលត្រឡប់យ៉ាងល្អប្រសើរបំផុតសូថាបើយើងរស់នៅផ្ទះខ្ទមហើយគេប្រាប់យើងថាផ្ទះស្អាតគឺអ្នកត្រូវបដូរពីផ្ទះខ្ទមទៅនៅវិឡាមួយមានគេផ្ដល់វិឡាមួយឯណាសួរថាតើយើងពិបាកចិត្តឬអត់អត់ពិបាកចិត្តទេព្រោះយើងបដូរពីកន្លែងដែលមិនល្អទៅកន្លែងដែលល្អជាងចឹងអ្នកដែលមានអ៊ីម៉ានជាមួយអាឡោះសុបានឡានៅពេលដែលចេញពីឌុនយ៉ាគឺដូចនោះឯង
ថ្ងៃដែលគាត់ចេញពីដុនយ៉ាគឺជាថ្ងៃសប្បាយរីករាយទោះជាគ្រួសាររបស់គាត់សម្រាប់ទឹកភ្នែកទឹកព្រួយដោយសារការបែកពីគាត់ប៉ុន្តែសម្រាប់គាត់គឺជាថ្ងៃរីករាយសម្រាប់គាត់ដោយសារគាត់ត្រូវបានគេអបអរនឹងទីកន្លែងដែលល្អប្រសើរជាងកន្លែងដុនយ៉ារបស់គាត់ជាទីកន្លែងដែលល្អប្រសើរសម្រាប់គាត់ជាងដុនយ៉ារបស់គាត់ចឹងអល់ឡោះប្រាប់ថាអ្នកដែលកោតខ្លាចអល់ឡោះស្លាប់គាត់ប្រកបគាត់មានកន្លែងល្អប្រសើរសម្រាប់មើលត្រឡប់ហើយកន្លែងនោះទោះជាប្រមូលទ្រព្យដុនយ៉ាទាំងមូលទៅទិញក៏អត់បានដែរកន្លែងដែលមានតម្លៃថ្លៃបំផុតចូលថាយើងរកស៊ីមួយជីវិតខំធ្វើការមួយជីវិតតើយើងអាចទទួលបានទ្រព្យអណាវិទុនយ៉ាតែណាពេលដែលទ្រព្យដុនយ៉ាទាំងមូលគឺមិនអាចទិញសុគតអល់ឡោះស្លាប់បាននោះទេហើយសួរថាតើសុគតអល់ឡោះស្លាប់មានតម្លៃយ៉ាងណាបើសំបីតែមួយការ៉េនៃសុគតគឺមានតម្លៃជាងទ្រព្យដុនយ៉ានេះទាំងមូលប្រមូលផ្ដុំតាំងពីកំណត់កំណត់ដុនយ៉ារហូតដល់អាខិរាប្រមូលទ្រព្យដែលមានតម្លៃទៅទិញមួយការ៉េនៃសុគតគឺមិនបានទេនៅពីប្រាប់នៅក្នុងអរិយថាឡាមោទិអុកសោចិនភិយិនណាខៃរុមមីនដុនយ៉ាវម៉ាហ្វីហាមានថាកលាយដារពតមួយនៅក្នុងសុគតគឺល្អជាងដុនយ៉ាហើយនៅវ័យវ័យទាំងអស់ដែលមាននៅក្នុងដុនយ៉ាមានថាក្រំតែកលាយដារពតមួយយើងថាមួយម៉ែត្រចុះប៉ុន្តែល្អជាងទ្រព្យសម្បត្តិដុនយ៉ានេះទាំងមូលចាសសួរថាតើទីកន្លែងមកត្រឡប់សម្រាប់អ្នកដែលអឡោះអ្នកដែលកោតខ្លាចអឡោះសម្លាគឺអ្វីអឡោះប្រាប់ថាយិនណាទីអាដានិមមូហ្វាត់តាហតលឡហុមុលអប្វាបគឺឋានសួគ៌ជាច្រើនមិនមែនឋានសួគ៌តែមួយទេគឺឋានសួគ៌ជាច្រើនដែលជាទីកន្លែងស្នាក់នៅអមតៈសម្រាប់ពួកគេហើយត្រូវបានគេបើកទ្វារទាំងអស់ដើម្បីស្វាគមន៍ពួកគាត់ជាងអ្នកដែលមានអ៊ីម៉ានជាអឡោះសម្លាឋានសួគ៌គឺបើកទ្វារចំហដើម្បីស្វាគមន៍ពួកគាត់នៅថ្ងៃដែលពួកគាត់ជួបនឹងអល់ឡោះស៊ុបហានុតាឡាមុតកីណហ្វីហាយដូនហ្វីហាបិហ្វាគីហាទីនគីរ៉ាទីវស្រាបពួកគេនៅក្នុងឋានសួគ៌របស់អល់ឡោះស៊ុបហានុគឺអង្គុយផ្អែកនៅលើកៅអីហើយពួកគេសុំឲ្យគេយកផ្លែឈើជាច្រើនមុខហើយនឹងភេសជ្ជៈជាច្រើនមុខតាមតម្រូវការពួកគាត់ដើម្បីឲ្យគេផ្ដល់ឲ្យពួកគាត់មានថានៅក្នុងខាងសួរមានអ្នកបម្រើជាច្រើនដែលរងចាំបម្រើពួកគាត់អ្នកនៅក្នុងខាងសួររបស់អឡោះសម្លាគឺមានអ្នកបម្រើដែលស្មោះត្រង់បំផុតរងចាំបម្រើពួកគាត់ហើយពួកគាត់អាចប្រើអ្នកទាំងនោះឲ្យយកអ្វីដែលជាតម្រូវការរបស់គាត់មិនថាតើតើនៅផ្លែឈើមិនថាតើតើនៅគ្រឿងទេសជ្ជៈសពយ៉ាងទាំងអស់សំបីស្រាព្រោះថាស្រានៅក្នុងខាងសួរហោះវិស្រានៅក្នុងទុនយាហូបទៅគឺអត់សង្វឹងទេហូបទៅអត់បកគ្រោះថ្នាក់ទេគឺមានតែផ្ដល់ផលល្អជាងស្រាដែលធ្លាប់ត្រូវបានអំពើនៅក្នុងទុនយាវាត្រូវបានអនុញ្ញាតនៅថ្ងៃអាខិរាតសម្រាប់អ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះស៊ុបហានាហូវតាឡាអល់ឡោះបានបញ្ជាក់ប្រាប់ទីថាវ៉ៃនដាហុមកាសិរ៉ាតុតរហ្វីអក្រាបហើយនៅក្បែរពួកគេមានស្ត្រីជាទេពអប្សរមានថាស្ត្រីដែលអល់ឡោះស្លាប់បកើតសម្រាប់រៀបការឲ្យអ្នកដែលមានអ៊ីម៉ាននៅក្នុងសុគតរបស់អល់ឡោះស៊ុបហានាហូវតាឡាហើយពួកគាត់ជាអ្នកដែលបរិសុទ្ធបំផុតអល់ឡោះបានរំលឹកនៅក្នុងកូរ៉ាននៅក្នុងអាយ៉ាផ្សេងថាសូម្បីតែយិននិងមនុស្សគឺគ្មាននរណាម្នាក់ធ្លាប់ប៉ះពាល់ពួកគាត់ទេមានន័យថាជាអ្នកដែលបរិសុទ្ធទាំងខ្លួនប្រាណទាំងចិត្តរបស់គាត់ហើយនៅក្នុងអាយ៉ានេះអល់ឡោះប្រាប់ថាកោសិរ៉ាតុតរហ្វនៃរបស់គាត់មិនសម្លឹងមើលលើក្តីរបស់គាត់ទេមានន័យថាសម្បីតែកៅផ្នែកដែលសម្លឹងមើលអ្នកដទៃក៏អត់ដែរចឹងស្ត្រីជាទេពអប្សរដែលអល់ឡោះសម្លាត្រៀមរៀបការឲ្យអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស្មានុតលាគឺត្រូវបានរក្សាទុកនៅទីកន្លែងដែលមានសុវត្ថិភាពទីកន្លែងដែលស្អាតស្អំហើយគ្មាននរណាម្នាក់ប៉ះពាល់ពួកគាត់មុនប្តីរបស់គាត់មិនថាមនុស្សឬយិនគឺគ្មានសិទ្ធិគ្មានលទ្ធភាពក្នុងការប៉ះពាល់ពួកគាត់ទេហើយពួកគាត់ស្មោះត្រង់ពួកគាត់ជាមួយប្តីរបស់គាត់កសែតភ្នែករបស់ពួកគាត់មិនសម្លឹងផុតពីប្តីរបស់គាត់ទេមានន័យថាសម្បីតែកសែតភ្នែកដែលមើលដាក់ផ្សេងក៏អត់ដែរស្មោះត្រង់ពួកគាត់ជាមួយប្តីរបស់គាត់អល់ឡោះប្រាប់ថាពួកគាត់គេអត់ស្របពួកគាត់មានអាយុដំណើរគ្នាមានតែស្ត្រីជាទេពអប្សរអាយុរបស់ពួកគាត់គឺស្មើគ្នាប្រហែលប្រហែលគ្នាអល់ឡោះស្វាគមន៍និងរៀបការឲ្យអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានាហូវតាឡាអ្វីរបស់ពួកគាត់មិនកាន់តែចាស់ទេមានថាវ័យពួកគាត់ប៉ុណ្ណាគឺនៅប៉ុណ្ណឹងនៅក្មេងជារៀងរហូតអត់មានថាដូចនៅក្នុងទុនយាគឺកាលនៅខ្លះថ្ងៃនេះគាត់នឹងមកគាត់ស្អាតបាទប៉ុន្តែ10ឆ្នាំក្រោយ20ឆ្នាំក្រោយគឺ
30ឆ្នាំក្រោយរាងកាយរបស់គាត់ប្រែប្រួលពីក្មេងទៅជាចាស់ពីសាច់តឹងណែនទៅជាជ្រួញពីសក់ខ្មៅទៅជាសក់សនេះជាស្ថានភាពនៅក្នុងពលាប៉ុន្តែនៅក្នុងសុរ្ហ្គាគឺអត់ទេគាត់មានតែកាន់តែស្អាតឡើងក្នុងមួយសប្តាហ៍នៅក្នុងសុរ្ហ្គាគឺមានផ្សារបណ្ដាផ្សារនោះមិនមែនជាទីផ្សារទិញអីវ៉ាន់ទេមានផ្សារដែលអ្នកមានអីវ៉ាន់ទៅសេរីនៅពេលដែលគាត់ទៅគឺមានខ្យល់បក់បោកមកប៉ះត្រូវរាងកាយរបស់គាត់ធ្វើឲ្យខ្លួនប្រាណរបស់គាត់គឺស្អាតត្រឡប់មកផ្ទះវិញគឺផ្លាស់ប្ដូររូបរាងស្អាតជាងមុនហើយភរិយារបស់គាត់ដែលនៅផ្ទះនៅក្នុងសុរ្ហ្គាគាត់ត្រូវបានអល្លោះសឡាហ៍ផ្លាស់ប្ដូររូបរាងឲ្យស្អាតជាងមុនហើយមានន័យថាអ្នកនៅក្នុងសុរ្ហ្គាសម្រស់របស់គាត់គឺកាន់តែល្អពីមួយថ្ងៃទៅមួយថ្ងៃវាខុសពីដុនយ៉ាដែលមនុស្សពេលដែលគាត់ពេញវ័យគាត់ស្អាតស្អំប៉ុន្តែក្រោយមកគឺគាត់ចាប់ដើមទ្រុឌទ្រោមនេះជាស្ថានភាពនៅក្នុងពលាប៉ុន្តែនៅក្នុងសុរ្ហ្គាអល្លោះសឡាហ៍គឺអត់ទេប្រការល្អទាំងអស់នោះអល្លោះសឡាហ៍រៀបចំសម្រាប់អ្នកដែលកោតការជាមួយអល្លោះសុបហានុតាឡាហើយអ្វីដែលគាត់ទទួលបានគឺអមតៈមិនដូចនៅក្នុងពលាមិនថាអ្វីដែលយើងទទួលបាននៅក្នុងពលាទេគឺសត្វតែបដាអសន្នទាំងអស់សម្បីតែខ្លួនប្រាណរបស់យើងក៏បដាអសន្នដែររាងកាយដែលធ្លាប់រឹងមាំនឹងត្រូវប្រែក្លាយជាទ្រុឌទ្រោមចាប់ខ្សោយរូបសម្រស់ដ៏ស្រស់ស្អាតនឹងត្រូវប្រែក្លាយទៅជាជ្រួញជ្រួញផ្នែកដែលមើលឃើញច្បាស់នឹងត្រូវប្រែក្លាយទៅជាសិពលនៅពេលដែលគាត់មានវ័យចាស់ជរានេះជាស្ថានភាពនៅក្នុងទុនយាអល្លោះប្រាប់ថាហាដាមាទូអាឌូណាលីយោមិលហិសាបមានន័យថាបកាល្អនៅក្នុងសុរ្ហ្គាទាំងអស់នោះនេះគឺអ្វីដែលគេបានសន្យាសម្រាប់ពួកអ្នកសម្រាប់ថ្ងៃជំនុំជម្រះចាំនៅថ្ងៃកិយាមាត់ជាពួកអ្នកដែលគាត់ទ្រាំអនុវត្តតាមបទបញ្ជារបស់អល់ឡោះសុលានៅក្នុងពុនយាអ្នកដែលធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះសុលានៅក្នុងពុនយាគាត់ទ្រាំការពារខ្លួនអំពីបំរាមអល់ឡោះសុលានៅក្នុងពុនយាគាត់ទ្រាំនឹងបលាដល់អល់ឡោះសាលហោជាពួកគាត់នេះគឺជាការតបស្នងសម្រាប់គាត់នៅក្នុងខាងសួររបស់អល់ឡោះសុលានៅថ្ងៃកិយាមាត់មានន័យថាគាត់នឹងទទួលបានអ្វីអ្វីសពអបយ៉ាងទាំងអស់នៅក្នុងខាងសួររបស់អល់ឡោះសុផានុតាឡាអល់ឡោះបានជាប្រាប់ថាអ៊ីនហាដាលរីស្កូណាមាលាហូមិននាហ្វាតមានតែប៉ុណ្ណោះនេះគឺរីស្គីរបស់យើងដែលយើងផ្ដល់ឲ្យពួកគេហើយវាមិនចេះអស់ឡើយមានថាអល់ឡោះផ្ដល់ឲ្យពួកគេគឺមិនចេះអស់ទេអ្វីដែលពួកគាត់ទទួលបានគឺមានតែទទួលបានលើសនឹងអ្វីដែលពួកគាត់ទទួលបានជាប្រការល្អនៅថ្ងៃនេះនៅពេលក្រោយគាត់ទទួលបានល្អប្រសើរជាងនៅក្នុងសុគ៌អល់ឡោះសុផានុតាឡាមានថាអត់អន់ថយទេពីមួយថ្ងៃទៅមួយថ្ងៃគឺគាត់កាន់តែទទួលបានប្រការល្អពីអល់ឡោះសុផានុតាឡាកាន់តែច្រើនហើយវិញលិតតាគីណារសរមអបអល្លោះប្រាប់ថានេះគឺជាការតបស្នងជាមួយអ្នកដែលកោតខ្លាចអល្លោះសុបានដល់ហើយផ្ទុយវិញពិតណាស់ជាមួយអ្នកដែលបំពានអ្នកដែលហ្សាលឹមទាំងឡាយអ្នកដែលកាហ្វេទាំងឡាយគឺមានកលាយវិលត្រឡប់ដល់អក្រក់បំផុតនិយាយថាធម្មតានៅក្នុងកូរ៉ានពេលដែលអល្លោះសុលារំលឹកការតបស្នងសម្រាប់អ្នកដែលមានអ៊ីម៉ានគឺតែរំលឹកជាប់ការតបស្នងសម្រាប់អ្នកដែលកាហ្វេចឹងនៅក្នុងអាយត្តមុនអល្លោះបានរំលឹកពីការតបស្នងសម្រាប់អ្នកដែលកោតខ្លាចអល្លោះសុលាអញ្ចឹងនៅខាងចុងគឺអល្លោះបានរំលឹកវិញជាមួយអ្នកដែលមិនកោតខ្លាចអល្លោះសុបានដល់អ្នកដែលកាហ្វេអល្លោះប្រាប់ថាវិញលិតតាគីណារសរមអបប្រកបជាមួយអ្នកដែលតកបោតអ្នកដែលបំពេញទាំងឡាយអ្នកដែលគ្មានអ៊ីម៉ាននឹងអល្លោះសុបានដល់គឺគាត់នឹងវិលត្រឡប់ទៅរកទីកន្លែងដ៏អាក្រក់បំផុតជាហន្នមយស្លោនហាហ្វប៊ីសលមីហាគឺថានរោចហន្នំដែលពួកគាត់នឹងចូលវាហើយវាជាទីកន្លែងស្នាក់នៅដ៏អាក្រក់បំផុតមានកន្លែងណាដែលអាក្រក់ជាងចហន្នំទេយើងសាកគិតមើលថាតើទីរនកម្មនៅក្នុងទុនញាប្រភេទណាដែលជាចាប់បំផុតដែលខ្លាំងបំផុតបើប្រៀបធៀបនឹងតនកម្មនៅក្នុងចហន្នំវាជារឿងស្រាលបំផុតអញ្ចឹងនៅក្នុងចហន្នំមានអាសាផ្សំបែបយ៉ាងដល់អល់ឡោះសូឡាត្រៀមសម្រាប់អ្នកដែលប្រឆាំងនឹងអល់ឡោះសូឡាអ្នកដែលកាហ្វេអល់ឡោះបានមានបន្ទូលថាហាដាហើយយូគូហាមីមូរសាមេថានេះជួយគាត់ជួយពួកគាត់ពួករសជាតិចោះគឺទឹកក្តៅដែលពុះហើយនឹងខ្ទុះដែលចេញពីខ្លួនប្រាណរបស់អ្នកនៅក្នុងឋាននរកមានថាអ្នកនៅក្នុងនរកាអឡោះសលាទី1ត្រូវគេដុតទី2ត្រូវគេស្ងោពួកគាត់នៅក្នុងទឹកដែលពុះដែលគេទម្លាក់គាត់នៅក្នុងទឹកពុះហើយពេលខ្លះគេចាក់ទឹកក្តៅដែលពុះដល់កម្រិតខ្លាំងបំផុតទៅលើគាត់ហើយ
អាហារដែលពួកគាត់ហូបពេលខ្លះយ៉ាងម៉េចគឺជាទឹកល្ងីទឹកខ្ទុះដែលហូរចេញពីឈាមអំពីខ្លួនប្រាណរបស់អ្នកដែលត្រូវគេដុតធម្មតាអ្នកនៅក្នុងនរកាពេលដែលត្រូវគេដុតគឺមានទឹកល្ងីមានទឹកខ្ទុះមានឈាមដែលហូរចេញពីខ្លួនប្រាណរបស់គាត់នេះជាអាហារនេះជាភេសជ្ជៈសម្រាប់អ្នកនៅក្នុងឋានរូបរបស់អល់ឡោះស៊ុបហានាហូវតាឡាអល់ឡោះប្រាប់ថាវ៉ាអាខារូមីនសាក់លីអស្វាចក្រៅពីនោះមានតនកម្មផ្សេងផ្សេងទៀតដែលជាប្រភេទនោះដើម្បីដាក់អាដាបទៅលើគាត់មានថាអាដាបសពបែបយ៉ាងមានទាំងការកាត់មានទាំងពោះចឹកមានទាំងការធ្វើទិរណកម្មវេដំសពបែបយ៉ាងទាំងអស់អញ្ចឹងនៅក្នុងជាហានមគឺជាទីកន្លែងអាក្រក់បំផុតដែលអល់ឡោះត្រៀមសម្រាប់អ្នកដែលប្រឆាំងនឹងអល់ឡោះស៊ុបហានាហូវតាឡាអល់ឡោះបានបន្ទោសទៀតថាហាដាហ្វូជុមមុកតាហ៊ីមម៉ាគុំឡាមរហាបាន بكم ឡាមរហាបាន بهم អិនហ៊ុមសាលុននាក់នៅថ្ងៃគីយ៉ាមាតអ្នកចូលនរកាគឺអ្នកចូលឋានរស់របស់អល់ឡោះសាលាពួកគាត់ជួបគ្នាពេលដែលមេមេដែលដឹកនាំគេទៅរកផ្លូវអាក្រក់នៅក្នុងទុនយាគាត់ត្រូវបានគេបញ្ចូលទៅក្នុងនរកាមុនក្រោយមកគឺកូនចៅរបស់ពួកគាត់ដែលតាមគាត់នៅក្នុងការសាងទៅអាក្រក់គឺចូលតាមក្រោយនៅពេលនោះគេប្រាប់ពួកគាត់ថាអាដាហ្វូជុមមុកតាហ៊ីមម៉ាគុំមានថានេះគឺជាក្រុមដែលបានតាមពួកអ្នកបាននាំគ្នាចូលឋាននរកតាមក្រោយពួកអ្នកចឹងសួរថាតើពួកអ្នកជាមេពួកគេនៅក្នុងទុនយាស្វាគមន៍ពួកគាត់អត់អបអរពួកគាត់ដែរតែពួកគាត់កាលនៅក្នុងទុនយាធ្វើតាមពួកអ្នកសួរថាតើចម្លើយរបស់មេមេដែលនាំទៅរកផ្លូវអក្រក់ទាំងអស់នោះយ៉ាងម៉េចពួកគាត់ឆ្លើយថាឡាមរហាបាន بهم انهم صالوا النار មានតែការស្វាគមន៍ជាមួយពួកគេព្រោះពួកគេគឺជាអ្នកដែលចូលទៅក្នុងឋាននរករបស់អាឡាហ៍ស៊ុបហានាហ៊ូវតាឡាក្នុងទុនយាមានអ្នកខ្លះគាត់ធ្វើអក្រក់ដោយសារមេកាយរបស់គាត់គាត់ធ្វើ zalam ដោយសារមេកាយរបស់គាត់អំពើលើអ្នកដទៃដោយសារមេកាយរបស់គាត់ចូលថ្ងៃនោះយ៉ាងម៉េចតើមេកាយរបស់គាត់អាចជួយគាត់បានអត់អត់ទេសូមឲ្យខ្លួនឯងជួយឲ្យបានផងតើមេកាយរបស់គាត់ជួយសម្រាលអាសាគាត់បានអត់អត់ទេគឺមានតែដោះសារយករួចខ្លួននៅជាមុខអឡោះសុផានុតលាអឡោះបានមានបន្ទូលថាកាលូបលអន្តុមឡាមរហាបាន بكم អន្តុមកដមតមូលាណាហ្វាប៊ីសលខារ៉ាណពេលនោះពួកគេមានថាអ្នកដែលជាកូនចៅតាមមេដឹកនាំបាននិយាយថាបលអន្តុមឡាមរហាបាន بكم ទុយទៅវិញថ្ងៃនេះគឺពួកខ្ញុំក៏មិនស្វាគមន៍ពួកអ្នកដែរមានថាកូនចៅថ្ងៃនេះចាប់ដើមខឹងមេមេគាត់ដែលប្រាឲ្យគាត់ធ្វើអាក្រក់អញ្ចឹងគាត់លែងគោរពមេគាត់នៅក្នុងនរកាអឡាស្វាទៅលើពួកគាត់និយាយថាគ្មានទេខ្វះស្វាគមន៍ចំពោះពួកអ្នកព្រោះពួកអ្នកជាមូលហេតុនាំឲ្យពួកយើងនាំចូលទៅក្នុងឋាននរកបបិសលការ៉ាហើយវាជាគិតទីកន្លែងដ៏អាក្រក់បំផុតកាលូរ៉ាប់បានមិនកដដមលណាហាដាហ្វាស៊ីលហ៊ូអ៊ដាបានដាក់ផមីនណាប់ពួកគេនិយាយថាអោអល់ឡោះជាម្ចាស់របស់ពួកយើងអ្នកដែលធ្វើឲ្យពួកយើងចូលទៅក្នុងឋាននរកនេះសូមទ្រង់មេត្តាបន្ថែមតនកម្មពេលដងទៅលើពួកគេនិយាយថាកូនចៅដែលតាមមេត្រូវផ្លូវអក្រក់នៅថ្ងៃនោះគាត់សូមវិអល់ឡោះសូឡាឲ្យដាក់អាដាបមេកាយរបស់គាត់ពេលដងព្រោះដោយសារមេកាយរបស់គាត់ដែលដឹកនាំគាត់ទៅរកផ្លូវអក្រក់នេះធ្វើឲ្យពួកគាត់ចូលទៅក្នុងនរការបស់អាឡោះស្វាងដែរអាឡោះបានបន្ទូលថាវកាលូម៉ាឡាណាឡានារ៉ារីជាលានគុណណណៅឌុហុមមីនអលអសរ៉ាតមានថាក្រោយពេលណាក្នុងនរការគាត់ឈ្លោះបកាយគ្នាពេលនោះពួកគាត់ក្រោយមកពួកគាត់និយាយថាពួកគេនិយាយថាម៉ាឡាណាឡានារ៉ារីជាលានគុណណណៅឌុហុមមីនអលអសរ៉ាតមានតែដែលបានយើងអត់ឃើញមនុស្សខ្លះដល់នៅក្នុងទុនយាពួកគាត់ពួកយើងចាត់ទុកគាត់ថាជាមនុស្សអក្រក់មានន័យថាគាត់រកអ្នកដែលមានអ៊ីម៉ានដោយសារកាលនៅក្នុងទុនយាពួកគាត់ចាត់ទុកថាអ្នកនោះជាមនុស្សអក្រក់អ្នកនោះជាមនុស្សល្ងង់ដែលមិនយល់ពីទុនយាចឹងថ្ងៃនោះពួកគាត់ចូលនរកាបណ្ដាអត់ឃើញអ្នកដែលពួកគាត់ធ្លាប់ស្អាតឈ្មោះនៅក្នុងទុនយាទេហេតុអីព្រោះពួកគេគឺជាអាលីសុរកាអាឡាសុបហានតាឡាاتخذناهم سخريا ام زاغت عنهم الابصار តែពួកយើងបានសាច់ជាមួយពួកគេដោយច្រឡំឬក៏ផ្នែករបស់ពួកយើងមើលមិនឃើញពួកគេនិយាយថាតើយើងសាច់ជាមួយពួកគេខុសឬក៏ត្រូវពួកគេចូលនៅនរកាដែរហើយនៅឆ្ងាយផ្នែកយើងមើលអត់ឃើញ ان هذا لحق تخاصم فيه اهل النار الله ប្រាប់ថាពិតប្រាកដណាស់
ដូចក្នុងរឿងនោះគឺជាការពិតដែលអាលីនរកាគាត់ឆ្លោះប្រកែកគ្នាគាត់ទាស់តែងគ្នានៅក្នុងអាយ៉ាត់ផ្សេងអល់ឡោះបានរំលឹកពីវបដិសរីរបស់អ្នកដែលតាមគេត្រូវប្រអត្រក់គាត់ថាបើគាត់មានឱកាសគាត់នឹងដោះដៃចេញពីមេកាយរបស់គាត់ដែលដឹកនាំគាត់ត្រូវប្រអត្រក់នៅក្នុងទូនីដូចដែលមេកាយរបស់គាត់ដោះដៃចេញពីគាត់នៅក្នុងនរការបស់អល់ឡោះសូឡានៅថ្ងៃនេះនៅក្នុងសូឡាបកាអល់ឡោះបានបញ្ជាក់ប្រាប់ថាវកាលូលោអានលណាកររតំហ្វណតបររមិនហុំកមាតបររអ៊ូមិនណាបដាសុថាថាវបដិសរីនោះមានប្រយោជន៍ឬអត់អត់ទេចឹងពេលនេះយើងកំពុងតែរស់នៅក្នុងទុនយាយើងកំពុងរស់នៅទីកន្លែងដែលអាឡោះសូឡាផ្ដល់ឱកាសឲ្យយើងយើងកំពុងតែនៅទីកន្លែងសាកល្បងពីអាឡោះសុបានដាឡាការវល់ត្រឡប់មករកផ្លូវល្អនៅថ្ងៃនេះមានប្រយោជន៍ប៉ុន្តែបរងចាំចូលនៅនរកាអាឡោះសូឡាទើបមានវបដិសរីគឺវបដិសរីនៅថ្ងៃនោះមិនមានប្រយោជន៍ទេនៅជីវមុខអាឡោះសុផានូតាឡាសូមដូអាពីអាឡោះសុផានូតាឡាឲ្យអភ័យទោសឲ្យយើងទាំងអស់គ្នាហើយចង្អុលបង្ហាញផ្លូវត្រូវដល់យើងទាំងអស់គ្នាសូមដូអាពីអាឡោះសូឡាឲ្យវិជ្ជាយើងទាំងអស់គ្នាអំពីនរកាអាឡោះសុផានូតាឡាពួកយើងមាននរណាម្នាក់អាចទ្រាំនៅក្នុងនរកាអាឡោះសូឡាបាននោះទេសូមដូអាពីអាឡោះសុផានូតាឡាឲ្យវិជ្ជាយើងទាំងអស់គ្នាទៅក្នុងសុគតអាឡោះសុផានូតាឡាក្នុងឋានៈគង់គួរដោយរ៉ហ្មាត់ពីអាឡោះសុផានូតាឡាវសលឡាហ៊ូអាឡានាប៊ីណាមុហាំម៉ាត់ว่าละอาลีฮีอุศฮ์ดีฮีอิสมาอีลยิบอาตุนังสันนุจัมสลาตยิบตอกนุกาบิทิกรานอินชาอัลลอฮ์